សួស្តីអ្នកទាំងអស់គ្នាសូមគោរពស្វាគមន៍មកកាន់ការធ្វើវិញ្ញាសាប្រឡងសិប្បការប្រចាំរាជធានីភ្នំពេញរបស់យើងបន្តទៀតហើយលើកនេះគឺយើងចូលដល់លំហាត់ទី2ខ្ញុំបាននិយាយអំពីលំហាត់ទី2ខ្លះៗហើយដែលនៅវីដេអូចាស់របស់ខ្ញុំដែលនិយាយពីលំហាត់ទី1ហ្នឹងខ្ញុំក៏បានបន្ថែមនៅចំណុចមួយចំនួនដែលអ្នកទាំងអស់គ្នាគួរស្វែងយល់ដើម្បីយល់ពីលំហាត់ទី2នេះលំហាត់ទី2នេះបើខ្ញុំនិយាយសារឡើងវិញគឺវាជាលំហាត់មួយដែលមានលំនាំហើយវាជាលំហាត់មួយដែលអ្នកទាំងអស់គ្នាគួរតែដឹងគ្រប់គ្នាផងដែរដោយសារតែលំហាត់នេះគឺយើងធ្លាប់ជួបហើយគឺមិនមែនថ្មីទេលំហាត់ដែលសេរីបែបហ្នឹងអញ្ចឹងណាអញ្ចឹងគេមានគេឲ្យយើងស្រែកថា1តូចជាង s ដែល s គេឲ្យតម្លៃមកប៉ុណ្នេះហើយ s ហ្នឹងគឺវាតូចជាង2អញ្ចឹងចំពោះលំហាត់ប្រភេទបែបហ្នឹងអ្នកខ្លះពេលខ្លះគេយើងស្រាយបែបនេះហើយយើងស្រាយបែបនេះមួយទៀតឲ្យវាពិតក៏ប៉ុន្តែចំពោះលំហាត់ប្រភេទគេឲ្យមកបែបនេះគឺយើងត្រូវស្រាយទាំងអស់យកតែម្ដងគឺយើងមានផ្នែកអ្វីមួយតាំងដោយ a ហើយវាតូចជាងផ្នែកអ្វីមួយតាំងដោយ b តូចជាងផ្នែកមួយវិញតាំងដោយ c ហើយយើងមានអានេះមានប៉ុន្មានកន្លង1 2 3 4ចឹងអ្នកគ្នាត្រូវបូកអ្នកគ្នាត្រូវរកមួយទៀតអានេះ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 មួយទៀតមួយទៀតមួយទៀតហើយអ្នកគ្នាយកទាំងអស់ហ្នឹងបូកចូលគ្នានោះអាកដាលអ្នកគ្នានឹងបូកទៅឃើញ s ឬក៏ ds អីចឹងទៅហើយអានេះគឺឃើញចំនួន1 2 3ចឹងទៅមកតែឃើញ d d c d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  អឺចាហើយអានេះវាចេញឯណាមកលេខអីផ្សេងចឹងទៅ D D F ចឹងទៅហើយអ្នកគេសម្រួលអីចោះឡើងទៅចុងក្រោយចម្លើយចេញមកពិតពិតអីចឹងទៅអានេះគឺជាក្បួនក្នុងការយល់នៅលំហាត់ហ្នឹងគ្រាន់ចង់ឲ្យអ្នកគ្នាឃើញនៅលំហាត់ហ្នឹងហើយយល់បែបហ្នឹងអត់គេតែលំហាត់ហ្នឹងខ្ញុំធ្លាប់ធ្វើអត់ទេអត់ទេគឺត្រូវតែយល់ថាអូខេលំហាត់ទី2គេឲ្យមកបែបហ្នឹងអញ្ចឹងលំនាំវាគឺបែបនេះអញ្ចឹងខ្ញុំនេះអ្នកប្រឡងអ្នកធ្វើលំហាត់នេះខ្ញុំត្រូវតែគិតទៅរកអាទម្រង់បែបហ្នឹងថាដាក់លេខមិនបញ្ចេញដាក់លេខមិនបញ្ចូលទម្រង់អញ្ចឹងយកវិសម្ភារអីមកប្រើបញ្ចូលទម្រង់អញ្ចឹងអីចឹងទៅអូខេអញ្ចឹងខ្ញុំគិតតែអ្នកគ្នាគិតតែប៉ុណ្្នឹងទៅដែលធ្វើចេញហីអូខេយល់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 ហើយឥឡូវយើងមកមើលថាកដាលយើងមានអីគេអូខេឥឡូវខ្ញុំយកអាមួយតួនេះយកមកគិតសិន a បូក b បូក d អូខេតើវាតូចជាងប្រមាណនិងធំជាងប្រមាណដូចអ្នកទាំងអស់គ្នាធ្លាប់ដឹងអញ្ចឹងប្រភេទ2ឧបមាថាខ្ញុំមាន a លើ b ចុះហើយនឹងប្រភេទមួយទៀតគឺ a នៅលើ a បូក b ភាគបែងកាន់តែធំយ៉ាងម៉េចធ្វើឲ្យប្រភេទនោះកាន់តែតូចអញ្ចឹងភាគបែងនេះវាមានតែមួយទេអញ្ចឹងគឺវាធំជាងអានេះនេះចាអញ្ចឹងអ្នកគ្នាអាចទៅសេអាទម្រង់បែបហ្នឹងទៅជាកន្លែងនេះយើងអាចទៅសេមកថា a នៅលើ a បូក b បូក c អានេះមាន d មួយទៀតចឹងបូក d អញ្ចឹងអ្នកគ្នាឃើញភាគបែងអានេះវាច្រើនជាងអានេះហើយដោយសារតែលក្ខខណ្ឌគេវាធំជាង0អញ្ចឹងទៅគឺយើងបានអានេះតូចជាងដោយសារភាគបែងវាគឺតូចជាងគឺវាធំជាងអញ្ចឹងធ្វើឲ្យប្រភេទហ្នឹងមានតម្លៃកាន់តែតូចអញ្ចឹងធ្វើឲ្យវាតូចជាង a បូកនេះអញ្ចឹងដើម្បីឲ្យវាតាអាហ្នឹងនេះអាប៉ុណ្នេះវាតូចជាងគេវាច្បាស់ណាស់ច្បាស់មែនតើគឺវាត្រូវតែតូចជាងនៅប្រភេទដែលមានភាគបែងតែ2ទេតែ2ទេអញ្ចឹងអ្នកគ្នាគិតមកថា2នឹងអីគេអញ្ចឹងខ្ញុំទៅសេទៅជា a បូក b ចុះខ្ញុំលុប d ចោលអានេះយើងអាចគិតគូរម្ដងហើយម្ដងទៀតហើយយើងអាចគិតត្រឡប់មកវិញតែញ៉ាំទៅបានផ្ទៀងតលំហាត់ហ្នឹងទេថាវាពិតអត់ទេអញ្ចឹងយើងស្រែកតទៀតហើយចំពោះផ្នែកទី2ក៏ដូចគ្នាដែរគឺ b អញមិនបិចទៅចង់អស់ថ្មនៅលើ a បូក b បូក c អូខេអញ្ចឹងកន្លែងនេះគឺវា b អ្នកនរគ្នាអាច stop វីដេអូឬក៏ខាវីដេអូទៅហើយអង្គុយធ្វើខ្លួនឯងមកភាពបែងនេះគឺដឹងតែដូចគ្នាដោយសារតែយើងខ្វះមួយមួយចឹងបូកមកច្បាស់ជាដូចគ្នាហើយកន្លែងនេះគឺ យើងខ្ញុំយកកន្លែងនេះខ្ញុំយកពាក្យបែងវា a បូក b ចុះហើយយើងមួយទៀតយើងមានយើងមកដល់ c ម្ដងគឺ b បូក c បូក d អ្នកគ្នាអាចស្កប់វីដេអូឬក៏ខាវីដេអូហើយអង្គុយធ្វើខ្លួនឯងទៅព្រោះកន្លែងហ្នឹងវាយើងគិតយើងដឹងលំនាំហើយបូក b បូក c បូក d ហើយកន្លែងនេះគឺ c ខ្ញុំយក b បូក c ហើយចុងក្រោយគឺ d នៅលើ a បូក b បូក c បូក d ទៅជាង d នៅលើភាគបែងវាគឺ a បូក c បូក d ទៅជាង d នៅលើ a អត់ត្រូវនេះបើខ្ញុំយក b បូក c មិនកើតកន្លែងនេះខ្ញុំយក c ខ្ញុំអីយ៉ាកន្លែងហ្នឹងខ្ញុំយក c បូក d ត្រូវទេគឺខ្ញុំយកធ្វើម៉េចឲ្យវាបូកដាច់អញ្ចឹងគឺខ្ញុំត្រូវយក c បូក d ហើយកន្លែងនេះគឺខ្ញុំត្រូវយក c បូក d ដែរហេតុអីបើខ្ញុំយកអញ្ចឹងដោយសារតែខ្ញុំចង់ឲ្យវាមានភាពបែងដូចគ្នាមួយមួយតែយើងអាចទូទាត់ទៅដាច់នេះនេះជាការគិតបែបវៃឆ្លាតដើម្បីកុំឲ្យយើងជួសនៅលេខ2 3ដងពួកអីយើងដឹងហើយថាវាយើងចង់យក a បូក d ក៏បានដែរប៉ុន្តែនៅពេលដែលយើងយក a បូក d នឹងហើយយើងគិតទូទាត់មិនឲ្យវាចេញជាលេខ2អញ្ចឹងយើងត្រូវតែនេះអ្នកគ្នាគេមានរបៀបផ្សេងផ្សេងគ្នាក្នុងការគិតដើម្បីឲ្យអាហ្នឹងចេញនៅលេខ2អញ្ចឹងអ្នកទាំងគ្នាអាចគិតខ្លួនឯងឬក៏បង្កើតនៅលេខថ្មីឡតលេខថ្មីបង្កើតនៅរបៀបធ្វើថ្មីលើខ្លួនឯងបានផងដែរមិនចាំបាច់យកពីនេះទាំងស្រុងទេព្រោះអីលំហាត់សិប្បការគឺជាលំហាត់ដែលមានការបត់បែនអញ្ចឹងទៅដូចខ្ញុំនិយាយអញ្ចឹងថានៅពេលដែលយើងទៅសេ4ហើយយើងត្រូវធ្វើគេគឺយើងត្រូវបូកគ្នាចូលអញ្ចឹងនៅពេលដែលបូកគ្នាចូលទៅកដាគឺដឹងតែ s ហើយឬក៏ពេលខ្លះយើងអាចបូកទៅគឺអាចចេញជាលេខគុណជាមួយនឹង s ប៉ុន្តែចុងក្រោយគឺយើងអាចសម្រួលដាច់ទេហើយចំពោះកន្លែងនេះគឺយើងមានភាពបែងបូកគ្នាយើងបូកទៅគឺបាន a បូក b បូក c បូក d ដែលភាពបែងរបស់វាគឺ a បូក b បូក c បូក d ហើយកន្លែងនេះក៏យើងដឹងដែរយើងមើលអាណាភាពបែងដូចគ្នាដូច2នេះភាពបែងដូចគ្នាអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការបូកចូលគ្នាមកគឺ a បូក b នៅលើ a បូក b ហើយអាក្រោម2នេះក៏ដូចគ្នាដែរគឺបូកជាមួយនឹង c នៅលើ c បូក d បូកជាមួយនឹង d នៅលើ c បូក d ចឹងតែកន្លែងនេះគឺយើងសម្រួលមកគឺបាន1 s គឺយើងសេ1ដដែលអានេះគឺសម្រួលនោះគឺបាន1បូកជាមួយនឹង1អញ្ចឹងគឺយើងទទួលបាននៅ1ទៅជាង s ទៅជាង2អូខេអាប៉ាត់បាត់អូខេប៉ាត់អីអូខេប៉ាត់ប៉ាត់ហើយអញ្ចឹងទៅលំហាត់នេះយើងអត់ត្រូវការជួសចូលអីផ្សេងពីហ្នឹងទៀតទេគឺលំហាត់ហ្នឹងគឺប៉ិតប៉ិតណាស់អញ្ចឹងយើងធ្វើការឆ្លើយមកវិញមកដូចនេះ 1s 2ប៉ិតនេះបីដាក់ប៉ិតទេអូខេអញ្ចឹងនេះគឺជារបៀបដែលអ្នកទាំងអស់គ្នាគិតនៅលំហាត់ទី2មួយនេះលំហាត់ហ្នឹងគឺសាមញ្ញយើងជួបច្រើនយើងធ្លាប់ធ្វើច្រើនយើងធ្លាប់អីឯងអញ្ចឹងអ្នកទាំងអស់គ្នាអាចនឹងយល់ហើយថាលំហាត់ហ្នឹងអូខ្ញុំធ្លាប់ធ្វើលំហាត់ហ្នឹងដែរតែខ្ញុំចំណាំខ្ញុំអង្គុយទិញតែពេលបងឯងនិយាយចឹងមកខ្ញុំមានអារម្មណ៍ថាចេះអូលំហាត់ប្រភេទហ្នឹងទោះគេចេញមិនមែន style អញ្ចឹងប៉ុន្តែបើចេញប្រភេទអញ្ចឹងខ្ញុំអាចគិតទៅលើទម្រង់ប្រភេទដែលមានភាពបែងធំជាងធ្វើឲ្យប្រភេទហ្នឹងគេតម្លៃកាន់តែតូចចំណែកភាពបែងវាកាន់តែតូចធ្វើឲ្យប្រភេទហ្នឹងមានតម្លៃកាន់តែធំអញ្ចឹងខ្ញុំអាចទាញបានអញ្ចឹងឯងអូអញ្ចឹងលំហាត់ហ្នឹងគេមានស្រាយពីរខាងអញ្ចឹងគឺគេស្រាយតាមរបៀបហ្នឹងឯងហើយបើខ្ញុំស្រាយតាមរបៀបហ្នឹងអត់ចេញតែខ្ញុំអាចស្រាយតាមរបៀបមួយទៀតបានអត់អូខេបានឬក៏អត់បានឬក៏យើងស្រាយរបៀបហ្នឹងអត់ដល់គឺយើងអាចមើលខ្លួនឯងបានគឺយើងចំណេញពេលខ្លាំងមែនតើយើងអត់ចាំបាច់ត្រូវថាអូខេឥឡូវ 1s អញ្ចឹងខ្ញុំត្រូវស្រាយធ្វើម៉េចវាតូចជាង1អញ្ចឹងអង្គុយរនឹកវិសមភាពមកពេញណាពេញណីមកហើយចុងក្រោយស្រាយពិតអត់ដឹងពីលំនាំអត់ដឹងពីគំរូអញ្ចឹងទៅនេះគឺជារបៀបដែលយើងគិតក្នុងការធ្វើនៅលំហាត់មួយមិនមែនឃើញនៅលំហាត់ហើយគឺអង្គុយធ្វើយកដោយគ្មានការគិតពីផ្លូវថាលំហាត់ហ្នឹងគួរទៅផ្លូវណាលំហាត់ហ្នឹងគេតើពីអីលំហាត់ហ្នឹងគេធ្វើមកចេញចម្លើយ គេធ្វើតាមរបៀបណាគេប្រើអ្វីអ្នកគ្នាអត់គិតទេអ្នកគ្នាចេញមកគឺដាំ OK ឥឡូវចេះឥឡូវហ្នឹងខ្ញុំមានប្រធាននេះអញ្ចឹងខ្ញុំបេះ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 អស់ម៉ោងបាត់អត់ពេលធ្វើធ្លាក់ខ្ញុំធ្លាក់ខ្ញុំធ្លាក់ដែរ OK ចឹងទៅអឺលំហាត់ទី2ហ្នឹងគឺរបៀបគិតវាប៉ុណ្ណឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ខ្ញុំមិនសង្ឃឹមថាអ្នកគ្នាយល់ទេខ្ញុំគឺរំពឹងថាអ្នកទាំងគ្នានឹងយល់នឹងយល់ពីអ្វីដែលខ្ញុំចង់និយាយចឹងទៅខ្ញុំអត់តប៉ែឡាឡច្រើនទេគឺខ្ញុំចង់ឲ្យអ្នកទាំងគ្នាចេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមានចំណេះដឹងបន្ថែមទៅលើគណិតវិទ្យាសិស្សពូកែហើយខ្ញុំចង់ឃើញអ្នកទាំងអស់គ្នាប្រឡងជាប់សិស្សពូកែថ្នាក់ខេត្តថ្នាក់ស្រុកថ្នាក់ប្រទេសហើយខមមិនក្រោមវីដេអូខ្ញុំថាបងខ្ញុំជាប់អីខ្ញុំជាប់ថ្នាក់ស្រុកហើយខ្ញុំជាប់ថ្នាក់ខេត្តហើយខ្ញុំជាប់ថ្នាក់ប្រទេសហើយអញ្ចឹងខ្ញុំក៏សប្បាយចិត្តដែរអញ្ចឹងជាចុងក្រោយមានតែម្រាមនៃ10អង្វរអ្នកទាំងអស់គ្នាឲ្យមកចូលរៀននៅលំហាត់សិស្សពូកែចេះក្តីមិនចេះក្តីមើលលេងលេងបានហាមជេរហើយលំហាត់ទី3យើងនឹងធ្វើនៅវីដេអូក្រោយនិយាយយើងតប៉ែតិចសូមអធិស្ឋានដោយសារខ្ញុំតែងើបពីដេក។